វៀតណាមសង្ឃឹមថាភិក្ខីកម្ពុជាជាពិសេសអាជ្ញាធរតំបន់នៅក្របជាន់ថ្នាក់ជួយប្រជាជនតាមកំណើតវៀតណាមរៀនបានប្រសាទនិងគ្រប់ច្បាប់ការណែនាំនិងគោលនយោបាយកម្ពុជាលោកស្រីលីធីធូហាំងអនុរដ្ឋមន្ត្រីការបរិទេសវៀតណាមដែលបានបំពេញទស្សនកិច្ចនៅកម្ពុជាចន្លោះពីថ្ងៃទី30ខែវិច្ឆិកាដល់ថ្ងៃទី3ខែធ្នូបានសង្កត់ធ្ងន់បែបនេះនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានវៀតណាមញូនៅថ្ងៃទី3ខែធ្នូ ក្នុងដំណើរទស្សនកិច្ចមកកម្ពុជាលោកស៊េរីហាំងបានបង្ហាញក្តីសង្ឃឹមថាភ្នាក់ងារកម្ពុជាជាពិសេសអាជ្ញាធរដំបងគ្រប់ជាន់ថ្នាក់នឹងជួយប្រជាជនដើមគណាត់វៀតណាមឲ្យបានរៀនសូត្រកាន់តែប្រសើរនិងគ្រប់ច្បាប់សិក្តីណែនាំនិងគោលនយោបាយកម្ពុជាទន្ទឹមនេះអនុរដ្ឋមន្ត្រីការបរទេសវៀតណាមបានអរគុណដល់រដ្ឋាភិបាលនិងប្រជាជនដែលបានបង្កើតលក្ខខណ្ឌដល់សម្ស្របមួយសម្រាប់សមាគមវៀតណាមក្នុងការរស់នៅនិងធ្វើធុរកិច្ចនៅកម្ពុជាផងដែរមិនតែប៉ុណ្ណោះមន្ត្រីក្រសួងការបរទេសវៀតណាមនោះនេះ បបានស្នើឲ្យកម្ពុជាយកចិត្តទុកដាក់នឹងដោះស្រាយបញ្ហាដែលប្រជាជនតាមគមណិតវៀតណាមកំពុងជួបប្រទះជាការឆ្លើយតបមន្ត្រីកម្ពុជាបានអះអាងថាកម្ពុជានៅតែបន្តគោលនយោបាយក្នុងការបងកាន់លក្ខខណ្ឌដល់សម្ស្របសម្រាប់ជនបរទេសនិងប្រជាជនតាមគមណិតវៀតណាមដែលរស់នៅកម្ពុជានិងគោរពច្បាប់ប្រទេសរបស់ខ្លួនបន្ថែមពីនេះមន្ត្រីកម្ពុជាបានជំរុញឲ្យភិក្ខីទាំងពីរបងកាន់ការតបជອບផ្លូវពីភ្នំពេញបវត្តិនិងផ្លូវក្រុងហូជីមិញមកបាក្នុងគោលបំណងបងកាន់ទំនាក់ទំនងពាណិជ្ជកម្មនិងទេសចរ បញ្ជាថាដំណើរទស្សនកិច្ចរបស់អនុរដ្ឋមន្ត្រីការបរទេសវៀតណាមមកកម្ពុជាធ្វើឡើងមុនពេលខួប45ឆ្នាំនៃចៃជំញេះរបស់កម្ពុជាលើរបបប៉ុលពតក្នុងឆ្នាំ1979ភ្នាក់ងារវៀតណាមក្រុងធ្វើពិធីអបអរចៃជំញេះនេះនៅក្រុងហានូយផងដែរ